សំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមកម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យចា៎នេះខ្ញុំជួសុភ័ក្រចា៎នេះខ្ញុំជួសុភ័ក្រសូមស្វាគមន៍សាជាថ្មីមកកាន់ការផ្សាយសម្លេងសង្គមស៊ីវិលដែលកម្មវិធីព្រឹកនេះថ្ងៃពុធគឺជាកម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលធ្វើការផ្សាយរៀងរាល់ថ្ងៃពុធចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចា៎នៅពេលដំណើរពេលគ្នាជាមួយគ្នានេះដែរយើងក៏មានការផ្សាយតាមរយៈបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋានComfrel ដែលលោកអ្នកគ្រាន់តែវាយពាក្យរកពាក្យ Confrel C O M F O E L លោកអ្នកនឹងឃើញការផ្សាយរបស់យើងចាជាក់ជាមិនខានហើយកម្មវិធីរបស់យើងថ្ងៃនេះផងដែរគឺរៀបចំឡើងក្នុងគោលបំណងដើម្បីអប់រំផ្សព្វផ្សាយទៅដល់ម្ចាស់ឆ្នោតពីព័ត៌មាននិងបញ្ហានានាទាក់ទងទៅនឹងសិទ្ធិមនុស្សដំណើរការប្រជាធិបតេយ្យហើយកម្មវិធីរបស់យើងក៏ផ្តល់ឱកាសឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតចូលរួមបញ្ចេញមតិយោបល់លើបញ្ហាប្រឈមនិងអនុសាសន៍នានាកំឡុងពេលពិភាក្សាផងដែរចាស់លោកនេះអាចទំនាក់ទំនងមកកាន់កម្មវិធីរបស់យើងតាមប្រព័ន្ធលេខទូរស័ព្ទ3ខ្សែគឺខ្សែទី1 012 433 437ខ្សែទី2 016 544 398និង015 724 និង171ចា៎នេះខ្ញុំក៏សូមបញ្ជាក់ផងដែរថាដូចនេះខ្ញុំបានជម្រាបខាងដើមថាការផ្សាយរបស់យើងក៏មានការផ្សាយ live តាមរយៈ Facebook ដូច្នេះលោកអ្នកក្រៅពីការចុច like share លោកអ្នកអាចក៏អាច comment ជាមតិយោបល់ឬក៏ចំណេះដឹងឬក៏បတ်ពិសោធន៍ផ្សេងផ្សេងឬក៏សំណួរមកកាន់កម្មវិធីរបស់យើងយើងនឹងលើកយកមកបកស្រាយជាមួយវាគ្មិនរបស់យើងទាំងអស់គ្នាចាកម្មវិធីរបស់យើងថ្ងៃនេះគឺមានប្រធានបទស្ថានភាពអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាដែលមានការចូលរួមពីសំណាក់វាគ្មិន2រូបទី1គឺលោកអំសំអាតដែលជាប្រធានផ្នែកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការ Liga do ទី2គឺលោកស្រីសនរាមណាគឺជាអ្នកសម្របសម្រួលគម្រោងការពារសេរីភាពមូលដ្ឋាននៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាខណៈនេះផងដែរដោយសារតែវាគ្មិនរបស់យើង2រូបបានមកដល់បន្ទប់ផ្សាយតើនាងខ្ញុំក៏សូមសំណេះសំណាលមុននឹងយើងចូលដល់សំណួររបស់យើងចាស់គ្រប់ជំរាបសួរលោកនឹងបងចាសសុខសប្បាយទេចាសសុខសប្បាយចាសអូខេឥឡូវនេះកុំឲ្យតែខាត់ពេលវេលាយូរយើងចូលទៅកាន់ប្រធានបទនិងសំណួររបស់យើងទាំងអស់គ្នាតែម្ដងចាសពាក់ព័ន្ធជាមួយនឹងប្រធានបទសិទ្ធិមនុស្សនិងប្រជាធិបតេយ្យសុំទោស
ាក់ព័ន្ធជាមួយនឹងប្រធានបទស្ថានភាពអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជានេះខ្ញុំសូមលើកជាសំណួរជូនទៅដល់វាគ្មិនថាតើអ្នកការពារសិទ្ធិមនុស្សគឺជាអ្នកណាដែរហើយអ្នកការពារសិទ្ធិមនុស្សគាត់មានតួនាទីអ្វីខ្លះនេះខ្ញុំសូមបង្គោលជូនលោកអំសំអាតតែម្ដងចា៎បាទសូមអរគុណបាទជាបឋមសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពបងប្អូនជនរួមជាតិអ្នកស្ដាប់វត្តជូអសិទ្ធិមនុស្សបាទជាទីគោរពបាទបាទតកតងនឹងបញ្ហាថាអ្វីទៅដែលជាអ្នកការពារសិទ្ធិមនុស្សបើយើងនិយាយអំពីការអ្នកការពារសិទ្ធិមនុស្សវាសំដៅទៅលើមនុស្សជាក្រុមបាទជាបុគ្គលឬក៏ជាអង្គការជាសមាគមឬជាសាសនិស្សិតឬក៏មន្ត្រីរាជការឬក៏ប្រសង់ដែលលោកមានឆន្ទៈបានន័យថាចូលរួមនៅក្នុងកិច្ចការពារសិទ្ធិមនុស្សនឹងគឺជាអ្នកការពារសិទ្ធិមនុស្សហើយរួមទាំងសកម្មជនដែលគាត់ធ្វើការខាងបរិស្ថានខាងដីធ្លីដើម្បីធ្វើយ៉ាងណាការពារផលប្រយោជន៍ការពារសិទ្ធិរបស់បុគ្គលការពារសិទ្ធិរបស់ប្រជាពលរដ្ឋគឺយើងចាត់ទុកថាជាអ្នកការពារសិទ្ធិមនុស្សបាទមិនមែនអ្នកការពារសិទ្ធិមនុស្សនឹងតល់តែបុគ្គលិកការពារសិទ្ធិមនុស្សឬក៏អង្គការការពារសិទ្ធិមនុស្សទេបានន័យថារាល់បុគ្គលទាំងអស់ក៏អាចក្លាយជាអ្នកការពារសិទ្ធិមនុស្សគ្រប់ពេលបាទចា៎សំណួរបន្ទាប់នឹងតើអ្នកការពារសិទ្ធិមនុស្សនឹងគាត់មានតួនាទីអ្វីខ្លះបាទអ្នកការពារសិទ្ធិមនុស្សនឹងក៏ដើរមានតួនាទីសំខាន់ទី1គឺជួយជំរុញឲ្យបុគ្គលគ្រប់រូបនឹងគាត់យល់ដឹងអំពីសិទ្ធិសេរីភាពរបស់ពួកគាត់យល់ដឹងអំពីបញ្ហាផ្លូវច្បាប់ណាហើយធ្វើឲ្យបុគ្គលគ្រប់រូបនឹងគាត់មានចិត្តបណ័យថាការពារទៅលើមនុស្សទៅលើសហគមន៍របស់គាត់ទៅលើមនុស្សទៅលើធនធានធម្មជាតិជាដើមទៅលើបញ្ហាដីធ្លីដែលជាសិទ្ធិនៃការរស់រានមានជីវិតរបស់គាត់ហ្នឹងអាហ្នឹងគឺជាឋានៈការពារសិទ្ធិមនុស្សនេះដល់តួនាទីសំខាន់ណាស់បានន័យថាហើយទី1អ្នកតូអ្នកការពារសិទ្ធិមនុស្សជួយជំរុញណាឲ្យមន្ត្រីអាជ្ញាធរក៏ដូចជាប្រជាពលរដ្ឋទាំងអស់ហ្នឹងស្គាល់អំពីសិទ្ធិហើយនឹងគោរពសិទ្ធិរបស់ខ្លួនហើយអនុវត្តសិទ្ធិរបស់ខ្លួនជាពិសេសគឺជួយជំរុញឲ្យប្រជាពលរដ្ឋហ្នឹងហ៊ានបានន័យថាបញ្ចេញមតិយោបល់ដែលជាសិទ្ធិរបស់ខ្លួនហ្នឹងហើយការបញ្ចេញមតិបញ្ចេញយោបល់របស់ពលរដ្ឋមួយមួយគឺជាការសំខាន់ណាស់ក្នុងការចូលរួមការអភិវឌ្ឍប្រទេសជាតិនិងការកែលម្អប្រទេសជាតិបាទចាអរគុណច្រើនលោកសំអំសំអាតរីឯលោកស្រីសំរាវិញមានអ្វីបន្ថែមពីលើអ្នកការពារសិទ្ធិមនុស្សនិងតួនាទីរបស់គាត់ណាចាចាជាដំបូងសូមជម្រាបសួរដល់វាគ្មិននិងអ្នកសម្រាប់ចូលរួមផងដែរហើយសូមជម្រាបសួរដល់អ្នកស្ដាប់វិទ្យុនិងអ្នកកំពុងតែទស្សនាផ្ទាល់នៅលើបណ្ដាញសង្គម Facebook ផងដែរចាចំពោះនិយមន័យនៃអ្នកការពារសិទ្ធិមនុស្សដោយលោកអំសំអាតបានលើកឡើងហើយដែរគឺថាបុគ្គលគ្រប់រូបគឺអាចខ្លាចជាអ្នកការពារសិទ្ធិមនុស្សនិងបើសិនជាពួកគាត់មានឆន្ទៈក្នុងការតស៊ូដើម្បីសិទ្ធិរបស់អ្នកដតីជាដើមចា៎សម្រាប់ខ្ញុំគ្រាន់តែចង់បញ្ជាក់បន្ថែមថា
រាល់ការងាររបស់ពួកគាត់ហ្នឹងអ្វីដែលសំខាន់ចំណុចខ្លឹមសំខាន់ដែរហ្នឹងគឺពួកគាត់ត្រូវតែធ្វើសកម្មភាពដោយសន្តិវិធីអហិង្សាចា៎អញ្ចឹងពួកគាត់ធ្វើការតស៊ូមតិលើកកម្ពស់សិទ្ធិមនុស្សឲ្យមែនប៉ុន្តែត្រូវចាំថាពួកគាត់ត្រូវធ្វើឡើងដោយគ្មានអំពើហិង្សាចា៎អរគុណហើយតកតូននឹងការទូនីតិរបស់ពួកគាត់ផងដែរគឺគាត់ដូចលោកសំអាតបានរៀបរាប់ខ្លះហើយនឹងដែរហើយអ្វីដែលសំខាន់ហ្នឹងគឺពួកគាត់ត្រូវធ្វើការលើកកម្ពស់នឹងការពារគ្រប់សិទ្ធិមនុស្សទាំងអស់ចឹងនិយាយថាសិទ្ធិមនុស្សវាមានច្រើនមានប្រភេទមានទាំងសិទ្ធិពលរដ្ឋសិទ្ធិនយោបាយឬក៏សិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌អីជាដើមចឹងពួកគាត់មិនអាចចឹងនិយាយថាជ្រើសរើសថាខ្ញុំធ្វើការទៅលើរឿងសិទ្ធិនេះប៉ុន្តែខ្ញុំមិនការពារសិទ្ធិនេះទេប៉ុន្តែវាមិនចឹងគាត់ត្រូវការពារសិទ្ធិគាត់អាចធ្វើការលើចំណុចចលនាមួយប៉ុន្តែក្នុងការងារហ្នឹងក៏គាត់មិនត្រូវធ្វើឲ្យមានប៉ះពាល់ដល់សិទ្ធិអតីតទៀតដែរទេចា៎ហើយមួយទៀតហ្នឹងគឺគាត់ចូលរួមចំណែកក្នុងការអប់រំបណ្ដុះបណ្ដាលទៅដល់អ្នកផ្សេងផ្សេងហ្នឹងតើតោងរឿងសិទ្ធិមនុស្សឬក៏សិទ្ធិបញ្ចេញមតិឬសិទ្ធិជួបជុំអីជាដើមចា៎ចា៎បន្តទៅជាមួយនឹងសំណួរបន្ទាប់តើក្នុងក្របខ័ណ្ឌច្បាប់ជាតិនិងអន្តរជាតិតើមានចែងអ្វីខ្លះពីការធានាចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សដែរបងចាតកតងនឹងក្របខ័ណ្ឌច្បាប់ជាតិនេះគឺមកទល់បច្ចុប្បន្នហ្នឹងយើងមិនទាន់មានបទបញ្ញត្តិជាតិណាមួយចាក់លាក់ចែងពីការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សហើយប៉ុន្តែអ្នកការពារសិទ្ធិមនុស្សក៏ដូចជាបុគ្គលយើងដតីដែរគឺជាដូចបុគ្គលគ្រប់រូបដែរគឺគាត់មានសិទ្ធិក្នុងការសិទ្ធិក្នុងនាមជាពលរដ្ឋមួយក្នុងការចូលរួមយ៉ាងពេញលេញក្នុងកិច្ចការផ្សេងផ្សេងហើយគាត់អាចធ្វើការអនុវត្តសិទ្ធិសេរីភាពមូលដ្ឋានរបស់គាត់នឹងគ្មានការរារាំងហើយនៅក្នុងហ្នឹងយើងអាចលើកបានតទៅនឹងមាត្រាទី41នៃរដ្ឋធម្មនុញ្ញបានលើកពីការពារពីសេរីភាពខាងការបញ្ចេញមតិហើយនឹងការប្រមូលផ្ដុំហើយសេរីភាពខាងសមាគមនឹងត្រូវបានធានាដោយមាត្រាទី42ហើយមួយវិញទៀតយើងត្រូវកត់សម្គាល់មួយដែរហ្នឹងគឺមាត្រា31ដែលទទួលស្គាល់ពីការអនុវត្តកិច្ចការពារសិទ្ធិមនុស្សដែលមានចែងក្នុងសន្ធិសញ្ញាអន្តរជាតិនានាដែលប្រទេសកម្ពុជាដល់សេចក្តីបានអញ្ចឹងមានន័យថាយើងគោរពសិទ្ធិមនុស្សមិនមែនស្របទៅតាមច្បាប់កម្ពុជាទេប៉ុន្តែក៏ស្របទៅតាមកតិកាសញ្ញាឬក៏អនុសញ្ញាផ្សេងៗដែលកម្ពុជាទទួលស្គាល់ផងដែរហើយចំណុចមួយទៀតដែលយើងគួរលើកឡើងដែរហ្នឹងគឺនៅអង្គការសហប្រជាជាតិហ្នឹងនៅឆ្នាំ1998ហ្នឹងគាត់ក្រុមមហាសន្និបាតហ្នឹងបានអនុម័តនៅសេចក្តីប្រកាសស្តីពីសិទ្ធិនិងការទទួលខុសត្រូវរបស់បុគ្គលក្រុមនិងអង្គការសង្គមក្នុងការលើកស្ទួយនិងការពារសិទ្ធិមនុស្សនិងសេរីភាពមូលដ្ឋានហើយសេចក្តីប្រកាសមួយហ្នឹងឯងដែលយើងហៅកាត់ថាជាសេចក្តីប្រកាសស្តីពីអ្នកការពារសិទ្ធិមនុស្សចា៎អញ្ចឹងមានន័យថានៅក្របខ័ណ្ឌអន្តរជាតិគេបានទទួលស្គាល់នៅទូនីតិដ៏សំខាន់របស់អ្នកការពារសិទ្ធិមនុស្សហើយក៏បានចេញជាសេចក្តីប្រកាសជាអន្តរជាតិដើម្បីទទួលស្គាល់ហើយនឹងទាមទារឲ្យរដ្ឋអនុវត្តនូវកាតព្វកិច្ចមួយចំនួនដើម្បីការពារសិទ្ធិអ្នកការពារសិទ្ធិមនុស្សចា៎អរគុណច្រើនបងស្រីចំណែកឯលោកសុខអំសម្បត្តិមានអ្វីបន្ថែមពាក់ព័ន្ធជាមួយនឹងច្បាប់ជាតិនិងអន្តរជាតិដែលធានាការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សបាទសូមអរគុណចា៎បាទតាមកពិតដូចលោកស្រីមិនលើកឡើងអញ្ចឹងយើងមានច្បាប់អន្តរជាតិច្រើនដែលការពារទៅដល់អ្នកការពារសិទ្ធិមនុស្សណាយើងឃើញហ្នឹងថាចុងក្រោយហ្នឹងគឺច្បាប់អនសេចក្តីប្រកាសរួមស្តីអំពីកិច្ចការពារទៅដល់អ្នកការពារសិទ្ធិមនុស្សហ្នឹងគឺជា
សេចក្តីប្រកាសរួមរបស់អង្គការសហជីវជាតិមួយដែលធានាទៅដល់ប្រទេសក្នុងបណ្ដាពិភពលោកនឹងឲ្យមានឲ្យជំរុញនិងផ្ដល់កិច្ចការពារទៅដល់អ្នកការពារសិទ្ធិមនុស្សពីព្រោះការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សនឹងគេមើលឃើញថាមានសារៈសំខាន់ណាស់នៅក្នុងពិភពលោកវាដែលជំរុញប្រទេសឲ្យមានការលទ្ធិជាតិតៃនិងនីតិរដ្ឋបន្តប្រកាសគឺអ្នកការពារសិទ្ធិមនុស្សដើរតួនាទីសំខាន់ក្នុងការជួយជំរុញហ្នឹងបាទហើយមួយទៀតបើយើងនិយាយទៅបទឋានអន្តរជាតិយើងឃើញមានសក្តីថ្លែងការជាសកលស្តីអំពីសិទ្ធិមនុស្សជាដើមឬក៏កតតកាសញ្ញាស្តីអំពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយបាទដែលចែងអំពីកិច្ចការពារផងដែរសម្រាប់អ្នកការពារសិទ្ធិមនុស្សហ្នឹងហើយក្រោយមកយើងឃើញថានៅឆ្នាំកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ហ្នឹងនៅក្នុងមាត្រា15ក៏បានចែងដែរថារដ្ឋបណ្ដៃថាគ្រប់ភាគីដែលនៃប្រទេសកម្ពុជាយើងហ្នឹងគឺធានាឲ្យបាននៃការគោរពសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋធានាផ្ដល់កិច្ចការពារសម្រាប់អ្នកការពារសិទ្ធិមនុស្សបាទនៅក្នុងនឹងគឺមានការចែកយ៉ាងច្បាស់ហើយក្នុងរដ្ឋធម្មនុញ្ញយើងយើងមានចាប់ពីមាត្រា31រហូតដល់58ហ្នឹងគឺចែកយ៉ាងពីកាតព្វកិច្ចនិងសិទ្ធិរបស់ពលរដ្ឋដែរណាបាទក្នុងការចូលរួមផ្សេងផ្សេងឬការលើកស្ទួយសិទ្ធិមនុស្សនឹងទោះបីជាច្បាប់ផ្សេងផ្សេងមិនបានចែងលម្អិតក៏ដោយក៏នៅក្នុងរដ្ឋធម្មនុញ្ញនេះយើងចែកដែរដូច្នេះនៅក្នុងបទដ្ឋានអន្តរជាតិយើងឃើញថារដ្ឋដែលជាភាគីហ្នឹងត្រូវតែមានកាតព្វកិច្ចក្នុងការគោរពនិងការជំរុញឲ្យមានកិច្ចការពារទៅដល់អ្នកការពារសិទ្ធិមនុស្សពីព្រោះកុំឲ្យអ្នកការពារសិទ្ធិមនុស្សហ្នឹងគាត់រងនៅហានិភ័យបណ្ដាលទៅជួបនៅការគំរាមកំហែងការបំផិតបំភ័យដែលមិនអាចបំពេញនៃការងារដែលជាអ្នកការពារសិទ្ធិមនុស្សហ្នឹងបានពេញលេញឬក៏មិនអាចបំពេញការងារនឹងបានបាទនេះខ្ញុំសូមចង់សួរបន្ថែមថាបើសិនជាមានករណីគាត់ត្រូវបានគំរាមកំហែងឬបំផិតបំភ័យតើយើងចង់ថាយើងក្នុងនាមជារដ្ឋាភិបាលឬក៏អន្តរជាតិតើយើងមានតួនាទីអ្វីខ្លះដើម្បីជួយពួកគាត់អឺតាមពិតទៅរដ្ឋាភិបាលយើងជារដ្ឋដែលភាគីនឹងយើងត្រូវតែមានកតាបកិច្ចគោរពតាមបទដ្ឋានអន្តរជាតិដែលយើងផ្ដាល់បានផ្ដាល់ហត្ថលេខីឬក៏ផ្ដាល់សច្ចាប័នអញ្ចឹងបើសិនជារដ្ឋជាភាគីណាមួយដែលគាត់មិនបានអនុវត្តទៅតាមបទដ្ឋាននឹងទីយើងឃើញហើយបើនៅកម្ពុជាយើងក្នុង4ឆ្នាំនឹងមានការផ្ញើរបាយការណ៍ស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិហើយនៅពេលហ្នឹងគឺគេធ្វើរបាយការណ៍បន័យថាជាសកល UPR ដើម្បីធ្វើការចោទសួរនិងដេញដោលដើម្បីរកកែចំណុចនៃការកែលម្អអញ្ចឹងប្រទេសទាំងឡាយបើសិនជាមិនបានគោរពទេនៅពេលហ្នឹងគឺវាអាចនឹងមានសំណួរហើយនឹងមានអនុសាសន៍ច្រើនអញ្ចឹងក៏ធ្វើឲ្យមានការប៉ះពាល់ទៅដល់មុខមាត់របស់រដ្ឋាភិបាលណាមួយដែលគាត់មិនបានគោរពទៅតាមកាតព្វកិច្ចទាំងអស់ហ្នឹងផងដែរហើយមួយទៀតយើងមើលឲ្យថាបើសិនជាប្រទេសមួយដែលគាត់មិនធ្វើការអនុវត្តដើម្បីជំរុញឲ្យមានការអនុវត្តនៃកិច្ចការពារអ្នកការពារសិទ្ធិមនុស្សក៏ដូចជាការគោរពសិទ្ធិមនុស្សផ្សេងៗទី
អាហ្នឹងវាមានបញ្ហាច្រើនទៅទៀតឧទាហរណ៍ទៅជាមានការទោះបីជាអង្គការសហប្រជាជាតិយន្តការនៃការអង្គការសហប្រជាជាតិមិនអាចចាប់បង្ខំឲ្យប្រទេសដែលជាសមាជិកនឹងធ្វើអ្វីមួយតាមខ្លួនបានក៏ប៉ុន្តែគេអាចមានវិធីផ្សេងផ្សេងដូចជាមានការដាក់ទណ្ឌកម្មដូចជាអ្វីជាដើមដើម្បីជំរុញឲ្យប្រទេសនឹងគោរពទៅតាមគោលការណ៍បទដ្ឋានអន្តរជាតិទាំងបានចា៎អរគុណច្រើនតើកន្លងមកតើកន្លងមកនៃការពៀសិទ្ធិមនុស្សក៏បងឃើញថាគាត់បានចូលរួមក្នុងសង្គមក្នុងសកម្មភាពអ្វីកាលដែរចា៎សូមអរគុណបើតាមយើងមើលរយៈពេលកន្លងមកនឹងអ្នកការពៀសិទ្ធិមនុស្សនឹងគឺបានធ្វើការយ៉ាងសកម្មនៅក្នុងការចូលរួមនៅក្នុងសង្គមចា៎យើងអាចលើកឡើងដូចជាគាត់បានផ្ដល់ការគាំពៀផ្សេងផ្សេងដល់ជនរងគ្រោះនៃការរំលោភពានសិទ្ធិមនុស្សហើយការរំលោភពានសិទ្ធិមនុស្សនឹងយើងអាចឃើញជាក់ស្ដែងដូចជាមានការរំលោភពានសិទ្ធិដីធ្លីសិទ្ធិជួបប្រជុំដោយសន្តិវិធីឬក៏តាក់ទងនឹងសិទ្ធចង់និយាយថាបញ្ហាបរិស្ថានអីជាដើមហ្នឹងក៏យើងមានឃើញសកម្មជនជាច្រើនហ្នឹងគាត់សកម្មនៅក្នុងការធ្វើការតស៊ូមតិលើករណីហ្នឹងហើយមួយទៀតគឺគាត់បានលើកកម្ពស់ការយល់ដឹងពាក់ព័ន្ធនឹងសិទ្ធិមនុស្សដល់ប្រជាពលរដ្ឋទូទៅហើយសិទ្ធការលើកកម្ពស់ការយល់ដឹងហ្នឹងគឺធ្វើតាមរយៈការវគ្គបណ្ដុះបណ្ដាលឬក៏ការចែករំលែកផ្សេងផ្សេងហើយការជជែកគ្នានៅក្នុងកម្មវិធីវិទ្យុហ្នឹងក៏ជាការចែករំលែកឬក៏ផ្ដល់នៅលើកកម្ពស់នឹងការយល់ដឹងដល់សាធារណជនទូទៅផងដែរចា៎ហើយផ្សេងទៀតហ្នឹងគឺគាត់ធ្វើការតស៊ូមតិទាមទារមានការលើកកម្ពស់ការពារនិងគោរពសិទ្ធិនោះចា៎ហើយមួយទៀតហ្នឹងគឺគាត់ចូលរួមក្នុងការលុបបំបាត់ការរំលោភសិទ្ធិនោះឬក៏ហិង្សានានាដែលនៅក្នុងសង្គមយើងចា៎ហើយយើងឃើញថាការងារផ្សេងទៀតហ្នឹងគឺដូចជាបុគ្គលិកអង្គការសង្គមស៊ីវិលមួយចំនួនដែលគាត់ខំចូលរួមដូចថាមានអ្នករំលោភសិទ្ធិអ្នកជនរងគ្រោះនៃការរំលោភសិទ្ធិនោះអញ្ចឹងគាត់តែងតែមកស្វែងរកជំនួយពីខាងបុគ្គលដូចជាបុគ្គលអង្គការសង្គមស៊ីវិលឬក៏អង្គការសង្គមស៊ីវិលជាដើមហ្នឹងគឺយើងឃើញថាការងារហ្នឹងគឺដើរទន្ទឹមគ្នាមានក្រុមខ្លះគាត់ធ្វើការតាមរយៈជាស្ថាប័នអីចឹងទៅប៉ុន្តែមានក្រុមខ្លះក៏គាត់ធ្វើការជាបុគ្គលខ្លួនឯងចាក្នុងការតស៊ូមតិឬក៏ចូលរួមការពិសិដ្ឋនោះចាចានេះខ្ញុំសូមសួរបន្ថែមថាបងបានជម្រាបខាងដើមថាយើងមានសកម្មភាពជាច្រើនគាត់បានចូលរួមមានទាំងសកម្មភាពបរិស្ថានសកម្មភាពដីធ្លីនេះខ្ញុំសូមសួរថាសកម្មភាពអ្វីខ្លះដែលគាត់ចូលរួមច្រើនជាងគេនៅក្នុងសង្គមយើងបច្ចុប្បន្នចាចំពោះខ្ញុំគិតថាភាគច្រើនគឺគាត់ធ្វើការតាក់ទងនឹងការប្រមូលនៅការរំលោភបំពានសិទ្ធិមនុស្សប្រមូលព័ត៌មានឬក៏ប្រមូលភស្តុតាងតាក់ទងនឹងការរំលោភបំពានសិទ្ធិមនុស្សហើយគាត់ធ្វើការផ្សព្វផ្សាយឬក៏លើកបង្ហាញពីបញ្ហាទាំងអស់ហ្នឹងទៅដល់សាធារណជនដើម្បីទាមទារមានដំណោះស្រាយខ្ញុំថាបញ្ហាហ្នឹងវាយើងឃើញថាមានការប្រើប្រាស់ដូចជាបណ្ដាញសង្គមចាយើងមានសកម្មជនអ្នកការពារសិទ្ធិមនុស្សរបស់យើងឥឡូវគឺយើងចង់និយាយថាប្រើប្រាស់ប្រយោជន៍ពីបណ្ដាញសង្គមច្រើនដោយសារយើងអាចមានដូចជាការថតរូបឬក៏ថតវីដេអូអីដែលតាក់ទងនឹងការរំលោភបំពានសិទ្ធិមនុស្សអីឬក៏នេះហ្នឹងគឺអាចផ្សព្វផ្សាយនៅតាមបណ្ដាញ Facebook បានចាចាជាមួយគ្នានេះផងដែរបងឃើញថាពួកគាត់បានប្រឈមបញ្ហាអ្វីខ្លះដែរជាទូទៅបញ្ហាប្រឈមអ្នកការពារសិទ្ធិមនុស្សហ្នឹងក៏ដូចបុគ្គលិកអង្គការសង្គមស៊ីវិលមួយចំនួនដែរតាក់ទងនឹងការប្រឈមតទៅដូចជាការគំរាមកំហែងដោយរូបរាងកាយឬក៏គំរាមកំហែងដោយពាក្យសម្ដីអីជាដើមឬក៏ការប្រើប្រាស់ពាក្យសម្ដីបំផិតបំភ័យអីជាដើមអញ្ចឹងចា៎ហើយការ
ការប្រជុំហ្នឹងមួយវិញទៀតហ្នឹងក៏តកតងដូចជាការយាយីផ្នែកផ្លូវច្បាប់ផងដែរដូចជាសកម្មជនសិទ្ធិមនុស្សមួយចំនួនឬបុគ្គលអង្គការសង្គមស៊ីវិលមួយចំនួនមានការទៅរងនៅការចោទប្រកាន់នានាពីបទប្រំទាន់ផ្សេងផ្សេងហើយបញ្ហាទាំងអស់ហ្នឹងក៏វាប៉ះពាល់ដល់ស្ថានភាពផ្លូវចិត្តឬក៏ការងារការអនុវត្តការងាររបស់ពួកគាត់ដែលធ្វើអ្នកខ្លះហ្នឹងអាចនឹងបាក់ស្មារតីចាបាក់ស្មារតីឬក៏លែងសូវហ៊ានលែងសូវមានសកម្មលែងសូវធ្វើសកម្មភាពច្រើនដូចកាលពីមុននេះចឹងណាចាងាកមកកាន់បងសំអាតវិញខ្ញុំសូមសួរថាហេតុអ្វីយើងត្រូវមានការត្រូវមានការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សក្នុងសង្គមខ្មែរចាបាទបើយើងពីនិតមើលទៅនៅលើពិភពលោកនេះយើងមិនមើលថាមិនមែនតែប្រទេសដែលកំពុងអភិវឌ្ឍទេសម្បីតែប្រទេសដែលជឿនលឿនបាទដែលយើងហៅថាប្រទេសដែលជឿនលឿនរីកចម្រើនហើយប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យហើយក៏គេត្រូវការអ្នកការពារសិទ្ធិមនុស្សចូលរួមនៅក្នុងការអភិវឌ្ឍសង្គមដែរពីព្រោះពាក្យថាអ្នកការពារសិទ្ធិមនុស្សមួយមិនសំដៅតែមួយមុខទេមិនន័យថាគាត់ចូលរួមស្ទើរតែគ្រប់វិស័យទេមិនន័យថាគាត់ជំរុញហើយនឹងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិហ្នឹងគ្រប់វិស័យទាំងអស់បាទដោយសន្តិវិធីអញ្ចឹងគេយល់ឃើញថាអ្នកការពារសិទ្ធិមនុស្សនេះគឺជារឿងចាំបាច់ហើយនៅក្នុងប្រទេសនីមួយៗពីព្រោះទី1ជួយជំរុញទី2ក៏ជាកញ្ចក់មួយដែរដើម្បីឆ្លុះបញ្ចាំងហើយនឹងមានការរិះគន់ឬក៏ផ្ដាល់ជាអនសាសដើម្បីធ្វើការស្ថាបនានៅក្នុងប្រទេសមួយមួយហ្នឹងអញ្ចឹងបើសិនជាយើងមើលទៅថាការចូលរួមរបស់សិទ្ធិមនុស្សបើសិនជាប្រទេសដែលកំពុងអភិវឌ្ឍនឹងសំខាន់បំផុតហើយបាទទី1ក៏គ្រប់វិស័យដូចជាការដើម្បីឲ្យមានលទ្ធិជាតិតបតៃតបានតលតែមានការគោរពសិទ្ធិមនុស្សហើយនឹងការចូលរួមរបស់ប្រជាពលរដ្ឋអញ្ចឹងវាតកតនឹងសិទ្ធិរបស់គាត់អញ្ចឹងអ្នកការពារសិទ្ធិមនុស្សដើរតួនាទីសំខាន់ដូចវាមិនយើងលើកឡើងគាត់ធ្វើការផ្សព្វផ្សាយគាត់ធ្វើការអប់រំឲ្យប្រជាពលរដ្ឋនឹងបានយល់ដឹងអំពីសិទ្ធិរបស់គាត់អំពីថាអ្វីទៅដែលគាត់ត្រូវការពារជាទ្រព្យសម្បត្តិរបស់ជាតិអ្វីទៅដែលគាត់ត្រូវការពារដើម្បីផលប្រយោជន៍សហគមន៍ផលប្រយោជន៍របស់ប្រជាពលរដ្ឋទូទៅឬក៏ផលប្រយោជន៍របស់រដ្ឋាភិបាលអាហ្នឹងគឺជាការដើរតួនាទីសំខាន់របស់អ្នកការពារសិទ្ធិមនុស្សហ្នឹងហើយមួយទៀតគឺអ្នកការពារសិទ្ធិមនុស្សហ្នឹងគឺជំរុញនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងចូលរួមនៅក្នុងសង្គមគ្រប់វិស័យដោយលោកស្រីរាមណាលើកឡើងថាឥឡូវនេះយើងឃើញថាអ្នកការពារសិទ្ធិមនុស្សក៏ដើរតួសំខាន់ដែរយើងឃើញថាឥឡូវនេះក្រមយុវជនដែលគាត់ដើរតួនាទីជាអ្នកការពារសិទ្ធិមនុស្សហ្នឹងគាត់ធ្វើការអប់រំដល់សហគមន៍ហើយគាត់ធ្វើការអប់រំតាមប្រព័ន្ធបណ្ដាញសង្គមដោយគាត់មានជាវីដេអូឃ្លីបឈុតខ្លីៗដើម្បីធ្វើការអប់រំដល់ប្រជាពលរដ្ឋឬក៏ជាសំណូមពរទៅដល់រដ្ឋាភិបាលឲ្យមានការយកចិត្តទុកដាក់ចំពោះសិទ្ធិនឹងកតាបកិច្ចរបស់ប្រជាពលរដ្ឋនឹងការដោះស្រាយបញ្ហាផ្សេងៗជូនប្រជាពលរដ្ឋនេះគឺយើងឃើញថាអ្នកការពារសិទ្ធិមនុស្សនឹងដើរតួនាទីសំខាន់បាទចាចាពាក់ព័ន្ធជាមួយនឹងលោកបងស្រីរាមណារបានលើកខាងដើមបើសិនជាអ្នកការពារសិទ្ធិមនុស្សយើងនៅតែមានការគម្រាមកំហែងបំភ័យពីចំណាក់ផ្នែកខាងក្រៅតើបញ្ហាសិទ្ធិមនុស្សក្នុងតំបន់សកលទៅជាយ៉ាងណាដែរទៅបាទវាមានបញ្ហាធំពីរដែលយើងសង្កេតឃើញបច្ចុប្បន្នថាទី1បញ្ហានៅក្នុងប្រទេសបណ្ដៃថា
បើសិនជាអ្នកការពារសិទ្ធិមនុស្សនឹងក៏ជួបនៅបញ្ហាច្រើនដោយលោកស្រីរំដានលើកឡើងថាតាមកិច្ចការគម្រាមកំហែងការរដ្ឋបတ်សេរីភាពក្នុងការចូលរួមការគម្រាមកំហែងតាមការប្រើប្រាស់អំពើហិង្សាការគម្រាមកំហែងតាមប្រើប្រាស់នៃប្រព័ន្ធច្បាប់ប្រព័ន្ធតុលាការដើម្បីធ្វើការចាប់ចោលឬក៏ប្តឹងទៅលើអ្នកការពារសិទ្ធិមនុស្សអាហ្នឹងវាជំរុញឲ្យបញ្ហានៃការអនុវត្តសិទ្ធិរបស់ប្រជាពលរដ្ឋហ្នឹងគឺវាអត់បានរីកចម្រើនទេហើយអញ្ចឹងកាលណាថាការអនុវត្តសិទ្ធិរបស់គាត់មិនបានវាធ្វើឲ្យប៉ះពាល់ទៅដល់ទី1តំណាងការលទ្ធិជាតិបតៃទី2ការអនុវត្តច្បាប់បាទនៅក្នុងប្រទេសយើងហ្នឹងហើយទី3ដែលប៉ះពាល់ធ្ងន់ធ្ងរគឺសិទ្ធិសេរីភាពរបស់គាត់ចា៎បាទអញ្ចឹងបើសិនជាបញ្ហាហ្នឹងគឺកើតនៅខាងក្នុងហើយបើសិនជាកើតអញ្ចឹងដូចបច្ចុប្បន្នយើងឃើញថាវាមានបញ្ហាចម្រុងចម្រាស់ដោយសារតែគេថានៅកម្ពុជាយើងការគោរពសិទ្ធិមនុស្សហ្នឹងมันបានពេញលេញมันបានល្អគឺការគោរពសិទ្ធិមនុស្សហ្នឹងមានការធ្លាក់ចុះអញ្ចឹងដូចនៅសហគមន៍អឺរ៉ុបអញ្ចឹងបច្ចុប្បន្នតាក់ទងនឹងបញ្ហាអនុគ្រោះពន្ធ EBA ហ្នឹងគឺសហគមន៍អឺរ៉ុបគេបានជួយដំណឹងមកយើងហើយគេប្រាប់ថាធ្វើម៉េចឲ្យយើងស្ដារអំពីលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហ្នឹងឲ្យបានល្អប្រសើរអានេះវាជាការប៉ះពាល់ដែលឆ្លោះម្ចាំងអំពីការធ្លាក់ចុះនៃសេរីភាពនិងជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនិងការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសយើងបានជាគេលើកឡើងនៅបញ្ហាទាំងអស់នេះហើយជាឃើញថាអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សក៏បានលើកឡើងជាច្រើនចំណុចដែរសម្រាប់កម្ពុជាយើងនឹងធ្វើយ៉ាងណាបើន័យថាការលម្អឬក៏ស្ដារឡើងវិញអំពីស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាព្រោះកន្លងមកយើងឃើញថាអ្នកការពារសិទ្ធិមនុស្សជាច្រើនគឺត្រូវបានរងផលប៉ះពាល់ហើយអ្នកការពារសិទ្ធិមនុស្សនេះមិនមែនសំដៅតែរឿងនេះទេសម្បត្តិអ្នកសារព័ត៌មានអ្នកអីក៏ជាអ្នកការពារសិទ្ធិមនុស្សដែរគាត់ដើរតួនាទីសំខាន់ណាស់បាទចាបងស្រីមានអ្វីបន្ថែមពីប៉ុនយុធាវិញចាតកតងនឹងបញ្ហាដែលអាចកើតមានឡើងនៅពេលដែលអ្នកការពារសិទ្ធិមនុស្សគាត់លែងគាត់ត្រូវបានគម្រាមកំហែងឬក៏គាត់នឹងលែងមានសកម្មភាពអីជាដើមអញ្ចឹងខ្ញុំគិតថាវាសំខាន់ដោយសារគាត់ជាអ្នកពំនាំនៅបញ្ហារបស់ប្រជាពលរដ្ឋដែលគាត់រងគ្រោះអីជាដើមអញ្ចឹងប៉ះសិនបើពួកគាត់លែងមានពួកគាត់ឧទាហរណ៍ថាយើងលែងមានអ្នកការពារសិទ្ធិមនុស្សនៅក្នុងប្រទេសយើងអញ្ចឹងបញ្ហាអាចទៅធោះផ្សេងផ្សេងឬក៏ការរំលងពានផ្សេងផ្សេងហ្នឹងនឹងត្រូវបានកាប់ទុកនឹងត្រូវបាននឹងមិនមានការជជែកមិនមានការបកលើកឡើងនៅក្នុងដល់សាធារណជនទេអញ្ចឹងពួកអ្នកដែលទទួលរងគ្រោះហ្នឹងគាត់នឹងមិនត្រូវមានដូចថាយុត្តិធម៌ឬក៏ការគេហៅថាដំណោះស្រាយដល់ត្រឹមត្រូវសម្រាប់បញ្ហារបស់ពួកគាត់បច្ចុប្បន្នយើងឃើញថាទោះបីជាមិនទាន់នៅតែមានបញ្ហាតាក់ទងនឹងរឿងការរំលោភបំពានសិទ្ធិមនុស្សប៉ុន្តែយើងនៅតែបន្តលើកឡើងពីបញ្ហាទាំងអស់ហ្នឹងអញ្ចឹងយ៉ាងហោចណាស់ក៏បញ្ហាទាំងអស់ហ្នឹងត្រូវបានឮត្រូវបានដឹងពីសាធារណជនហើយសាធារណជនហ្នឹងគឺគាត់អាចចូលរួមចំណែកជាមួយអ្នកការពារសិទ្ធិមនុស្សហ្នឹងដើម្បីយ៉ាងហោចណាស់គាត់អាចចែករំលែកបន្តនៅបញ្ហាទាំងអស់ហ្នឹងបន្ថែមទៀតដើម្បីឲ្យមានការទទួលដឹងឬក៏ទទួលបានព័ត៌មាននឹងការដឹកច្រើនអញ្ចឹងចា៎អរគុណចាពេលនេះខ្ញុំសូមពេលអនុញ្ញាតសម្រាប់មួយផ្លែសិនចា៎
ាន់ប្រព័ន្ធបេតា012 43 34 37 016 54 43 98 015 72 41 71សូមបញ្ជាក់ម្ដងទៀត012 43 34 37 016 54 43 98 015 72 41 71ការផ្សាយសម្លេងសង្គមស៊ីវិល VOC សូមស្វាគមន៍ទទួលដោយរីករាយចា៎នេះខ្ញុំជួសុភ័ក្រសូមស្វាគមន៍សាជាថ្មីមកកាន់ការផ្សាយសម្លេងសង្គមស៊ីវិលដែលដែលមានកម្មវិធីសិទ្ធិមនុស្សនិងសំទោសដែលមានក្នុងកម្មវិធីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យចា៎ដោយលោកអ្នកបានដឹងហើយលោកអ្នកអាចអញ្ជើញចូលរួមមកកាន់កម្មវិធីរបស់យើងតាមរយៈប្រព័ន្ធលេខទូរស័ព្ទ3ប្រព័ន្ធគឺ012 433 437 016 544 398និង015 724 និង171ចានេះខ្ញុំសូមបញ្ជាក់ម្ដងទៀតថាលោកអ្នកនៅក្នុងបណ្ដាញសង្គម Facebook ក្រៅពីការចុច like និង share លោកអ្នកអាច comment ជាមតិយោបល់ចាសំណួរមកកាន់កម្មវិធីរបស់យើងយើងនឹងលើកយកមតិយោបល់និងសំណួររបស់លោកអ្នកមកជជែកពិភាក្សាជាមួយនឹងវាគ្មិនរបស់យើងផ្ទាល់ចាសគណៈពេលនេះសូមវិលត្រឡប់មកកម្មវិធីរបស់យើងវិញជាមួយនឹងសំណួរបន្ទាប់ចាសនាងខ្ញុំសូមសួរបន្ទាប់ទៅកាន់នឹងបងសំអាតតែម្ដងចាសយើងឃើញថារយៈពេលចុងក្រោយនេះតើស្ថានភាពអ្នកការពារសិទ្ធិមនុស្សមានលក្ខណៈយ៉ាងម៉េចដែរចាសបាទសូមអរគុណរយៈពេលចុងក្រោយនេះយើងឃើញថាស្ថានភាពនៃអ្នកការពារសិទ្ធិមនុស្សនេះមានការប្រឈមមុខច្រើនចា៎បាទយើងមើលថាឧទាហរណ៍លើកឡើងតទៅនឹងសកម្មជនដែលគាត់ការពារខាងផ្នែកដីធ្លីខាងផ្នែកបរិស្ថានហ្នឹងត្រូវប្រឈមមុខនឹងការប្រព្រឹត្តអំពើហិង្សាត្រូវប្រឈមមុខនឹងការជាប់ពន្ធនាគារត្រូវប្រឈមមុខនឹងការគំរាមកំហែងជាច្រើនឯសកម្មជនការពារសិទ្ធិមនុស្សដទៃទៀតដូចជាក្រុមយុវជនដែលគាត់ធ្វើការដើម្បីលើកកម្ពស់ទៅលើសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឬក៏កិច្ចការពារធនធានធម្មជាតិនិងបរិស្ថានក៏ត្រូវបានរងការគំរាមកំហែងនិងការចាប់ដាក់ពន្ធនាគារជាដើមហើយបុគ្គលផ្សេងផ្សេងទៀតដែលគាត់មានឆន្ទៈមានចិត្តស្រឡាញ់ហើយគាត់ធ្វើសកម្មភាពដើម្បីលើកស្ទួយផ្នែកសិទ្ធិមនុស្សឲ្យមានការគោរពសិទ្ធិមនុស្សនឹងក៏ត្រូវទទួលនៅរងការគំរាមកំហែងនិងការបំផ្លិចបំភ័យជាច្រើនដែរហើយមិនតែប៉ុណ្ណោះគឺបុគ្គលិកដែលគាត់ជាអង្គការសិទ្ធិមនុស្សមួយចំនួននឹងក៏ត្រូវប្រឈមមុខបាទនឹងការគម្រាមកំហែងការបំផិតបំភ័យការចាប់ដាក់ពន្ធនាគារដូចគ្នាដែរដែលយើងឃើញកន្លងមកហ្នឹងបាទដូចជាសមាគមការពារសិទ្ធិមនុស្សអាត60អីហ្នឹងក៏ត្រូវបានចាប់បុគ្គលិកគាត់4នាក់អីជាដើមចឹងដែរបាទហើយបន្តទៅទៀតយើងឃើញថាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពួកគាត់ក្នុងការចូលរួមដើម្បីលើកកម្ពស់ការគោរពសិទ្ធិមនុស្សនិងកិច្ចការពារសិទ្ធិមនុស្សហ្នឹងត្រូវបានរដ្ឋបတ်ច្រើនតាមរយៈនៃយើងឃើញឯការជួបជុំការប្រមូលផ្ដុំការបើកវគ្គផ្សព្វផ្សាយអីជាដើមហ្នឹងគឺត្រូវបានរដ្ឋបတ်យ៉ាងតឹងរ៉ឹងហើយមកទល់បច្ចុប្បន្នយើងឃើញដែរថាតែបញ្ហាទាំងអស់ហ្នឹងគឺជាការឆ្លោះម្ចាំងមួយដែលថ្មីថ្មីនេះរដ្ឋាភិបាលលោកចេញទី1
លិខិតជូនតំណែងទៅដល់អាជ្ញាធរថ្នាក់ខេត្តនិងអាជ្ញាធរមូលដ្ឋានហ្នឹងឲ្យចូលរួមសហការជាមួយអង្គការសង្គមស៊ីវិលដែលមើលឃើញកន្លងមកជាពិសេសគឺអង្គការដែលធ្វើការទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាតស៊ូមតិនិងជំរុញឲ្យមានអបាលកិច្ចល្អហ្នឹងគឺប្រឈមមុខជាងគេនៅតាមមូលដ្ឋានឬក៏ការបំពេញការងាររបស់គាត់ហ្នឹងហើយមួយទៀតឥឡូវកាលពីខែថ្ងៃទី2ខែវិច្ឆិកានេះគឺរដ្ឋាភិបាលចេញសេចក្តីសម្រេចមួយបង្កើតគណៈកម្មការដើម្បីធ្វើការជាមួយសង្គមស៊ីវិលបានន័យថាទទួលសំណើទទួលសំណូមពរឬក៏បញ្ហារបស់សង្គមស៊ីវិលហ្នឹងដាក់ជូនរដ្ឋាភិបាលដើម្បីធ្វើការដោះស្រាយក៏ប៉ុន្តែយើងរងចាំមើលថាតើក្រោយពីសេចក្តីសម្រេចហើយនឹងការជូនដំណឹងនេះកើតឡើងតើស្ថានភាពនៃអ្នកការពារសិទ្ធិមនុស្សហ្នឹងគាត់បានល្អប្រសើរឡើងវិញក្នុងការបំពេញការងាររបស់គាត់ឬក៏នៅតែមានឧបសគ្គយ៉ាងណាហ្នឹងយើងរងចាំមើលទាំងអស់គ្នាបន្តទៅទៀតអញ្ចឹងតកតងនឹងបញ្ហាប្រឈមនៃអ្នកការពារសិទ្ធិមនុស្សនេះហើយដែលជាបញ្ហាចម្រុងចម្រាស់មួយសំខាន់ដែរនៅក្នុងប្រទេសកម្ពុជាហើយយើងឃើញទាំងសហគមន៍អន្តរជាតិទាំងសហគមន៍ជាតិនឹងលើកបញ្ហានេះជាបញ្ហាធំហើយក៏មានការផ្ដល់អនុសាសន៍ជាបន្តបន្ទាប់ថាធ្វើយ៉ាងណាជំរុញឲ្យមានការគោរពនៅគោលការណ៍សិទ្ធិមនុស្សនិងកិច្ចផ្ដល់កិច្ចការពារសម្រាប់អ្នកការពារសិទ្ធិមនុស្សនេះបាទចា៎បងស្រីសម្រាប់មានអ្វីបន្ថែមទេចា៎ចា៎និយាយទៅលោកវាគ្មិនសម្អាតបានរៀបរាប់ស្ទើរទាំងអស់ហើយចាក់ទៅនឹងបញ្ហាស្ថានភាពសិទ្ធិអ្នកការពារសិទ្ធិមនុស្សនៅប្រទេសកម្ពុជាហើយនឹងខ្ញុំសូមក្រន់តែសូមបញ្ជាក់បន្ថែមថាលំហការធ្វើការហ្នឹងវាមានការរឹតបន្តឹងខ្លាំងហើយយើងដូចរាល់ថ្ងៃនេះបើយើងធៀបពីមុនដូចការបាក់បែកបណ្ដោះបណ្ដាលអីអញ្ចឹងជាដើមដូចជានៅក្នុងរាជធានីភ្នំពេញអញ្ចឹងយើងមិនសូវមានឃើញការរដ្ឋបတ်ឬក៏រារាំងអីច្រើនទេកាលពីមុនហ្នឹងភាគច្រើនគឺនៅក្នុងមូលដ្ឋានដូចជានៅតាមខេត្តអីអញ្ចឹងដែលយើងឃើញមានការរារាំងឬក៏រដ្ឋបတ်ប៉ុន្តែបច្ចុប្បន្នយើងឃើញថាមានកិច្ចប្រជុំរបស់អង្គការមួយចំនួនក៏មានការសាកសួរចូលទៅសាកសួរពីខាងអាជ្ញាធរថាធ្វើលើរឿងអីឬក៏មានអ្នកណាខ្លះចូលរួមអីជាដើមអញ្ចឹងការធ្វើបែបហ្នឹងវាបង្ហាញពីការដូចយើងមិនដឹងថាគោលបំណងនៃការធ្វើបែបហ្នឹងគាត់មានបំណងបែបណាប៉ុន្តែវាបង្កជាការភិតភ័យដល់អ្នកចូលរួមក៏ដូចជាអ្នករៀបចំកម្មវិធីដែលធ្វើឲ្យពួកគាត់ហ្នឹងអាចនឹងមិនហ៊ាននៅលើកយកបញ្ហាដែលពួកគាត់ជួបចាក់ស្ដាយជាដើមហើយនាងខ្ញុំក៏យល់ស្របជាមួយនឹងអ្វីដែលលោកសំអាតបានលើកឡើងថាឥឡូវនេះយើងមានឃើញថាខាងរដ្ឋាភិបាលគាត់កំពុងតែមានវិធានការថ្មីដែលទំចេញសេចក្តីប្រកាសថ្មីថ្មីនេះហើយយើងកំពុងតែចាំមើលទាំងអស់គ្នាថាតើការបង្កើតគណៈកម្មការហ្នឹងថាតើនឹងជួយសម្រាលបន្ទុកឬក៏ជួយចូលរួមលើកកម្ពស់ឲ្យការពីការងាររបស់អ្នកការពារសិទ្ធិមនុស្សនឹងកាន់តែអាចធ្វើបានទៅដល់រលូនឬក៏យ៉ាងណាយើងនឹងចាំមើលបន្តទៅទៀតចា៎ចា៎អរគុណច្រើនបងជាមួយគ្នានេះផងដែរនេះខ្ញុំសូមបន្តទៅកាន់បងសំអាតដែលពាក់ព័ន្ធជាមួយនឹងសកម្មភាពរបស់រដ្ឋាភិបាលបើសិនជាគាត់ចាប់ផ្ដើមចូលសហការជាមួយនឹងសង្គមស៊ីវិលជួយដោះស្រាយឬក៏ទទួលសំណើពីសង្គមស៊ីវិលតើយើងឃើញថាមានលទ្ធផលយ៉ាងម៉េចដែរទៅថ្ងៃខាងមុខចា៎បាទខ្ញុំគិតថាយន្តការនេះវាជាយន្តការសំខាន់ណាស់ចា៎ពីព្រោះអានេះទី1គឺដើម្បីពង្រឹងការកិច្ចសហការរវាងរដ្ឋាភិបាលជាមួយនឹងអង្គការសង្គមស៊ីវិលណាណាហើយខ្ញុំសូមបកទៅនិយាយថាដោយសារតែកន្លងមកយើងមានបញ្ហាចម្រុងចម្រាសច្រើនហើយ
បញ្ហាចំណុច3ចំណុចដែលខ្ញុំឃើញថាដែលចាប់ផ្ដើមឲ្យមានការរឹតបន្តឹងនិសិទ្ធសេរីភាពរបស់អង្គការសង្គមស៊ីវិលក៏ដូចជាអ្នកការពារសិទ្ធិមនុស្សនោះយើងឃើញចំណុចចាប់ផ្ដើមទី1ធំបំផុតនោះគឺជាការមិនយល់គ្នាហើយជាការលាបពណ៌ដាក់គ្នាហើយកន្លងមកយើងឃើញសម្បីថាសភៅរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឬក៏ការរបាយការណ៍ឬក៏ហើយយើងហៅថាឯកសាររបស់អគ្គស្នងការនគរបាលជាតិក៏បានលើកអំពីចលនាបដិវត្តន៍ពណ៌ហើយនៅក្នុងហ្នឹងគឺមានទាំងអង្គការសង្គមស៊ីវិលភាគច្រើនគឺធ្វើការតាក់ទងនឹងបញ្ហាសិទ្ធិមនុស្សហ្នឹងឯងបាទហ្នឹងហើយដែលជះឥទ្ធិពលទៅដល់អាជ្ញាធរមូលដ្ឋាននោះដែលគាត់ត្រូវតែតាមដានត្រូវតែមើលត្រូវតែឃ្លាំមើលរាល់សកម្មភាពរបស់អង្គការសង្គមស៊ីវិលឬក៏អ្នកការពារសិទ្ធិមនុស្សហ្នឹងបញ្ហាទី2គឺបញ្ហាដែលលៀបពណ៌ដាក់គ្នាហើយមានការចាត់ប្រកាន់ថាអង្គការសង្គមស៊ីវិលមួយចំនួនធ្វើការដើម្បីញុះញង់ប្រជាពលរដ្ឋឲ្យធ្វើការតវ៉ាធ្វើការទាមទារអីជាដើមអានឹងគឺជាចំណុចសំខាន់ដែលធ្វើឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងគាត់ពង្រឹងបានន័យថាគាត់ត្រូវតែឃ្លាំមើលគ្រប់ពេលគ្រប់វេលាហ្នឹងហើយមួយទៀតចំណុចទី3អង្គការសង្គមស៊ីវិលដែលខ្ញុំលើកឡើងថាតែគាត់ធ្វើការលើផ្នែកហ្នឹងភាគច្រើនគេថាជាអង្គការដែលប្រឆាំងហើយក៏មាននិន្នាការតរគណៈបពប្រឆាំងនេះវាជាការលាបពណ៌រួចទៅហើយដែលធ្វើឲ្យកម្រិតនៃការរដ្ឋបတ်សិទ្ធិសេរីភាពនៃអ្នកការពារសិទ្ធិមនុស្សទាំងកាន់តែវាធ្ងន់ធ្ងរណាបាទអញ្ចឹងយើងត្រឡប់មកវិញយើងគិតថារដ្ឋាភិបាលលោកមានទួលនីតិសំខាន់ណាពីព្រោះអង្គការសង្គមស៊ីវិលឬក៏អ្នកការពារសិទ្ធិមនុស្សទាំងអស់នោះគ្មានអំណាចទេអ្នកដែលមានអំណាចគឺអាជ្ញាធរនិងរដ្ឋាភិបាលចា៎អញ្ចឹងបើសិនជារដ្ឋាភិបាលនិងអាជ្ញាធរគាត់ផ្ដល់កិច្ចសហការហើយគាត់បានន័យថាពង្រីកនៃដែនបានន័យថាធ្វើយ៉ាងណាឲ្យលំហនៃការអនុវត្តសិទ្ធិនៃអ្នកការពារសិទ្ធិមនុស្សនឹងបានទូលំទូលាយអានឹងវាជាការល្អប្រសើរហើយហើយរដ្ឋាភិបាលលោកមានទួលនីតិសំខាន់ណាស់ទី1គឺតាក់ទងនឹងអាជ្ញាធរមូលដ្ឋានគឺរដ្ឋាភិបាលហ្នឹងអ្នកធ្វើការផ្សព្វផ្សាយហើយនឹងណែនាំដើម្បីឲ្យមានកិច្ចសហការជាមួយនឹងអង្គការសង្គមស៊ីវិលហើយនឹងផ្ដល់សេរីភាពសម្រាប់ពួកគេនឹងបានបំពេញការងារគ្រប់គ្រាន់ទៅតាមលក្ខខណ្ឌពីព្រោះបើអង្គការសង្គមស៊ីវិលវិញគាត់មានលក្ខន្តិកៈគាត់មានអីត្រឹមត្រូវតាមកលនៅក្រសួងមហាផ្ទៃហើយអ្នកការពារសិទ្ធិមនុស្សបើគាត់អនុវត្តទៅតាមក្របខ័ណ្ឌនៃច្បាប់ស្តីពីសិទ្ធិមនុស្សហើយនិងច្បាប់នៅក្នុងប្រទេសយើងអាហ្នឹងគួរតែលើកវាគួរតែលើកទឹកចិត្តហើយនិងជំរុញឲ្យគាត់ដើរតួនាទីនឹងវាសំខាន់ដែរព្រោះជាកិច្ចការមួយកិច្ចការងារមួយជួយដល់រដ្ឋាភិបាលផងដែរបាទអានេះវាជាបញ្ហាសំខាន់ហើយបើរដ្ឋាភិបាលគាត់អនុវត្តទាំងអស់នឹងបានគឺវាងាយស្រួលទេនៅក្នុងការធ្វើរបាយការណ៍ទៅក្រមប្រឹក្សាសិទ្ធិមនុស្សក៏ដូចជាមានការឆ្លើយតបទៅនឹងយន្តការផ្សេងៗរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សឬក៏អង្គការសហជីវជាតិតាក់ទងនឹងបញ្ហាសិទ្ធិមនុស្សលទ្ធិជាតិតៃនៅក្នុងប្រទេសកម្ពុជាយើងបាទចា៎កាលពេលនេះយើងមានប្រព័ន្ធខ្សែទូរស័ព្ទមួយខ្សែបានខលចូលរួមចា៎នាងខ្ញុំសូមទទួលតាមម្ដងចា៎អាឡូជំរាបសួរចា៎អាឡូជំរាបសួរបងប្រុសឈ្មោះអ្វីមកពីខាងណាដែរបាទខ្ញុំឈ្មោះវិសាលនៅខេត្តកំពង់ចាមបងវិសាលមកពីខេត្តកំពង់ចាមមានអ្វីចង់ចូលរួមបងបាទអរគុណខ្ញុំជំរាបសួរដល់លោកអង្គសមាជិកវិបិនបាទជំរាបសួរលោកវិសាលបាទហើយមិនទាំងអស់នៅក្នុងទុកស្ដាយចា៎ជំរាបសួរចា៎ហើយខ្ញុំចង់សួរទៅកាន់លោកអង្គសមាជិកចា៎ខ្ញុំជាតាមដានសង្គមវិទ្យាតាមដានរបស់ពីខ្ញុំនិយាយទៅតាមសម្អាតលើកឡើងអញ្ចឹង
ពាក្យដែលគេចោទទៅសង្គមស៊ីវិលមានដូចជាខំប្រែដូចជាអេហូហែមកថាតែរួមចំណែកមានពាក់ព័ន្ធនឹងបដិវត្តន៍ពណ៌យើងណានៅក្នុងការដែលគាត់ខំធ្វើដើម្បីប្រយោជន៍សង្គមជាតិយើងហើយនឹងផ្ដល់លើចំណេះដឹងទៅដល់ប្រជាពលរដ្ឋខ្មែរចំណុចមួយទៀតដែលវិញ្ញាណអ្នកតៃរ៉ូណាស្មីតគាត់បានគាត់ទទួលបន្ទុកខាងផ្នែកជាអ្នករីសាស្ត្រអង្គការសន្តិជាតិផ្នែកគាត់ក៏ជារបាយការណ៍នៅការប្រជុំនៅស្វីសអីហ្នឹងគាត់ថាប្រទេសកម្ពុជាវាមានធនធានខ្លះអូចាជាស្រ័យគាត់បានដាច់ទៅវិញទៅហើយនេះខ្ញុំសូមលោកប្រព័ន្ធមកខ្សែទៀតតែម្ដងចាអាឡូ012ចាខាង012អាឡូបងអេសួរចាអាឡូបងប្រុសឈ្មោះបៃខប់ខាងណាដែរមកឡាញ់ពីព្រៃវែងណាបងប្រុសឡាញ់ចាមកពីខាងព្រៃវែងចាបងមានអ្វីចង់ចូលរួមថ្ងៃតែត្រូវការលោកសិននោះទៅខ្មែរយើងយកឃើញថាសារ៉ាប់ណារច្បាប់មានលក្ខណៈទូលំងឲ្យសតថ្ងៃហ្នឹងការគ្រប់ទឹកនោះវាមិនអាចទៅរួចដែរព្រោះថាអន្តីតែមានខ្សែមានខ្នងអំណាចធំធំហ្នឹងគាត់ក៏ចង់លោមពៀនពីបរតយើងអញ្ចឹងដល់ពេលគាត់លោមពៀនទៅច្បាប់ហ្នឹងមិនអាចដាក់ទូទាត់មិនអាចដាក់ពីណីគាត់បានបញ្ហាស្ថិតទៅហ្នឹងហេតុបែបវិញអញ្ចឹងបញ្ហាទៅខ្មែរយើងឬថាស្ថាប័នដែលបកច្បាប់មកថាស្ថាប័នយើងអាចថាតំណាងរៀនដល់នេះឬទីសាជាក្រុមភីរវាមិនមែនជាតំណាងរៀនបកតវាជាតំណាងបកអញ្ចឹងដាក់តែច្បាប់ព្រោះថាអបអរសាទរនិមិត្តណាដល់ពេលខ្ញុំវាខ្ញុំសូមតាក់ពួកជារឿងស្ដាហើយគឺខ្ញុំខ្សែគ្នាគ្នារបស់គេនៅនៅលើច្បាប់ហើយដល់ពេលយើងចែកក្រុមបោចូលឲ្យពួកអស់លោកគ្រប់ច្បាប់ទៅគ្រប់ច្បាប់ទៅក្រុមតយើងពិចារណាមើលថាគេចង់លោកច្បាប់បាត់អាចជួយឲ្យគេបានហើយដល់ពេលអាចជួយបានគេទៅធម្មតាគេធ្វើចឹងអញ្ចឹងខ្ញុំជាប្រវត្តិយើងឲ្យត្រូវឲ្យដឹងរួមរួមគ្នាវិភាគមួយចំនួនផងចំណុចថាបញ្ហាទៅលើវាថាត់នៅត្រង់ណាចាអរគុណចាអរគុណច្រើនបងប្រុសឡងចានេះខ្ញុំសូមលើកប្រព័ន្ធទូរស័ព្ទមកខ្សែទៀតចា015ចាអាឡូអាឡូអាឡូជំរាបសួរអាឡូចាអត់លើអីសោះចាអូខេឥឡូវនេះខ្ញុំសូមជូនមតិយោបល់របស់បងប្រុសលុញដែលគាត់និយាយថាបើសិនជាយើងនៅតែការពារព្យាយាមការពារអ្នកការពារសិទ្ធិមនុស្សប៉ុន្តែច្បាប់នៅតែធូររលុងតែយើងមានយន្តការអ្វីខ្លះនឹងខ្ញុំសូមជូនទៅបងរាមនាតែម្ដងចាតើតើទៅនឹងការលើកឡើងរបស់លោកលុញមកពីខេត្តព្រៃវែងហ្នឹងខ្ញុំគិតថាវាជាការមើលឃើញរបស់សាធារណជនទូទៅតើតើនឹងការអនុវត្តច្បាប់ហើយនិយាយលើកជាការពិតណាស់ប្រសិនបើការអនុវត្តច្បាប់មានការធូររលុងការអនុវត្តសិទ្ធិមនុស្សឬក៏ការទាមទារឲ្យមានការគោរពលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាក៏មានការពិបាកដែរចា៎ហើយចំណុចនេះដែរដែលជាបញ្ហានៅក្នុងសង្គមយើងបច្ចុប្បន្នដែលអ្នកការពារសង្គមអ្នកការពារសិទ្ធិមនុស្សឬបុគ្គលិកអង្គការសង្គមស៊ីវិលហ្នឹងគឺកំពុងតែធ្វើការតស៊ូមតិឬក៏លើកកម្ពស់ឬក៏លើកយកបញ្ហាហ្នឹងមកជជែកគ្នាបន្ថែមដើម្បីទាមទារឲ្យមានដំណោះស្រាយព្រោះនឹងវាជាបញ្ហាមួយដែលយើងទទួលស្គាល់ថានៅមានចំណុចខ្លះដែលយើងមានការអនុវត្តច្បាប់នៅមានកម្រិតហើយយើងទាមទារឲ្យមានរដ្ឋាភិបាលហ្នឹង
ធ្វើមិនធ្វើឲ្យការអនុវត្តច្បាប់នោះមានភាពប្រសើរឡើងហើយអង្គការសង្គមស៊ីវិលយើងក៏បានចូលរួមដូចជាចូលរួមតាមដាននៅការអនុវត្តច្បាប់របស់អាជ្ញាធរឬរដ្ឋាភិបាលហើយលើកជាមតិយោបល់ទៅចាប៉ុន្តែដូចលោកវិក្មិនបានលើកឡើងពីមុនដែរពេលខ្លះការលើកឡើងរបស់យើងត្រូវបានមើលឃើញត្រូវបានយល់ឃើញជាចំណុចផ្សេងជាការវាយប្រហារទៅលើរដ្ឋាភិបាលឬជាការប្រឆាំងរដ្ឋាភិបាលចាអញ្ចឹងត្រឡប់មកវិញដែរយើងប្រហែលជាត្រូវការមានការយល់ស្របគ្នារវាងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលឬក៏អ្នកការពារសិទ្ធិមនុស្សថាតើយើងធ្វើហ្នឹងគឺយើងធ្វើឡើងដើម្បីឲ្យមានការគ្រប់សិទ្ធិមនុស្សមិនមែនជាការវាយប្រហារឬក៏ចង់រិះគន់បែបជន់បន្លិចទៅលើស្ថាប័នរដ្ឋាភិបាលណាមួយនោះទេចាបន្ថែមពីលើនេះតើបងគិតថាទទួលបានពីបងប្រុសម្នាក់ក្នុង Facebook គាត់បានខមមិនថាតើពួកគាត់គួរតែទទួលបានការគាំពារនិងលើកទឹកចិត្តបែបណាពីអាជ្ញាធរបងចានៅក្នុងសេចក្តីប្រកាសជាសកលសំទោសសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិតាក់ទងនឹងអ្នកការពារសិទ្ធិមនុស្សហ្នឹងគេមានចែងច្បាស់លាស់ថារដ្ឋាភិបាលឬក៏រដ្ឋហ្នឹងត្រូវចាត់វិធានការជាចាំបាច់ដើម្បីធានាមានការការពារពីអាជ្ញាធរចំពោះជនគ្រប់រូបដែលជាការពារពីការគំរាមកំហែងការសងសឹកការរើសអើងអីជាដើមចាអញ្ចឹងក្នុងករណីហ្នឹងមានន័យថាបើសិនជាអ្នកការពារសិទ្ធិមនុស្សទទួលរងការគំរាមកំហែងអីជាដើមរដ្ឋាភិបាលឬអាជ្ញាធរហ្នឹងគឺគាត់ត្រូវព្យាយាមស្វែងរកជនល្មើសឬក៏អ្នកណាដែលគំរាមកំហែងហ្នឹងដើម្បីដាក់ទោសឲ្យទៅតាមច្បាប់ឬក៏បើមានការគំរាមកំហែងអីចឹងគឺរដ្ឋាភិបាលគួរតែផ្ដល់ការគាំពារផ្សេងផ្សេងដូចជាអាចផ្ដល់នៅជំរកកិច្ចអីជាដើមប៉ុន្តែអាហ្នឹងវាជាអ្វីដែលយើងគិតថារដ្ឋាភិបាលគួរតែធ្វើអាចធ្វើប៉ុន្តែបច្ចុប្បន្ននេះយើងមិនទាន់ជាមានការគាំពៀប្រភេទហ្នឹងពីខាងរដ្ឋាភិបាលទេចា៎ហើយអញ្ចឹងរដ្ឋាភិបាលដែលគាត់អាចធ្វើបានឲ្យខ្លាំងហ្នឹងគឺដូចករណីលោកលោកលាញ់បានលើកឡើងដែរហ្នឹងគឺធ្វើយ៉ាងណាឲ្យមានការគោរពអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវអញ្ចឹងអ្នកការពារសិទ្ធិមនុស្សហ្នឹងគឺគាត់ក៏បានទទួលបានការការពារតកតូននឹងការអនុវត្តច្បាប់ហ្នឹងដែរចា៎ចា៎អរគុណច្រើនមកស្រីនេះខ្ញុំសូមទទួលប្រព័ន្ធទូរស័ព្ទមកខ្សែទៀតតែម្ដងចា៎អាឡូអាឡូបាទជំរាបសួរម្ដងទៀតចា៎អ្នកសួរដូចជំរាបសួរដល់វាខ្លួនចា៎បងខ្ញុំខ្ញុំអូខេចា៎បងអាចពីបាទកំពុងឆ្នាំងនោះបងលោកអំសម្អាតតែម្ដងថាអញ្ចឹងឥឡូវយើងមកនិយាយអំពីវិស័យគោរពសិទ្ធិមនុស្សហ្នឹងហើយនឹងវិជាថាថាចុះយសួរលោកអង្គសមាថាតើចំពោះទូនីតិបណ្ឌិតស្រីរោណាស្មីដែលគាត់មកហ្នឹងគាត់ជាអ្នករីការពិសេសរបស់អង្គការសហជីពផ្នែកសិទ្ធិមនុស្សគាត់ក្រនតែសុំជួបលោកកឹមសខាហ្នឹងគេក៏ហាមគាត់មិនអោយវាបែកទៅលើថាច្បាប់ទៅលើពាក់ព័ន្ធតារាហ្នឹងគេអាចចាប់ទុកថាជាការបំបិតសិទ្ធិឬក៏រំលោភសិទ្ធិទៅលើមន្ត្រីរបស់អង្គការសហជីពជាតិដែរឬទេហ្នឹងទី1ហើយទី2ខ្ញុំឃើញថាប្រជាពលរដ្ឋមានដូចជានៅក្នុងហើយថាខណ្ឌរុនពេញហ្នឹងបើញាក់ត្រូវបានពីអូសសន្តិសុខពីអូសឡើងឡានតំណតណៃមិនអោយដាក់ញាត់ដាក់លិខិតតវ៉ាឬក៏សុំដាក់ញាត់ទៅនាយករដ្ឋមន្ត្រីអញ្ចឹងហើយគេចូលជាបែជាហាមគាត់ហើយជាអូសគាត់តំណតណៃឡើងផ្សេងអីញ៉ៃអញ្ចឹងហើយអាហ្នឹងគឺថាតើការគោរពសិទ្ធិមនុស្សរបស់ប្រទេសកម្ពុជាវាត្រាក់ចូលដល់ក្នុងកម្រិតណាដែរហើយខ្ញុំក៏ឮអ្នកនាំពាក្យរបស់រីរដ្ឋាភិបាលលោកសុរិសាមគាត់និយាយចេះខ្ញុំគាត់ថាអាណត្តិទី6នេះឥឡូវការរំលោភសិទ្ធិមនុស្សលែងមានហើយអញ្ចឹងបានសេចក្តីថាតើពីអាណត្តិទី1ដល់អាណត្តិទី5ហ្នឹងគឺវាមានការរំលោភសិទ្ធិមនុស្សពិតប្រាកដតែមែនទេបានទើបតែពេលនេះគាត់ទើបតែបញ្ចេញពាក្យសម្ដីថាអាណត្តិទី6នេះ
គឺលែងមានការរំលោភសិទ្ធិមនុស្សហើយអញ្ចឹងបានទេថាពីមុនវាមានការរំលោភសិទ្ធិមនុស្សរួចទៅហើយអញ្ចឹងសូមលោកអង្គសម្បត្តិជួយឆ្លុះបញ្ចាំងកន្លែងហ្នឹងផងព្រោះថាសូមបីសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សអាចហោកក៏ត្រូវគេចាប់ដាក់គុកគេចោទប្រកាន់ដូចលោកអង្គសម្បត្តិនិយាយអញ្ចឹងថាវាមានពណ៌ពីយើងបាត់សុខប៉ាន់សុខអីហើយដល់មន្ត្រីគុកឲ្យលួយនៅក្នុងប្រទេសស្មៃសោះថ្ងៃគេអត់មានឃើញទៅណាសោះហើយខ្ញុំគិតថាសង្គមស៊ីវិលហ្នឹងទាំងខំប្រើទាំងអាចហោកទាំងអីទាំងអស់នេះដូចហ្នឹងគឺសក្តិជាកាលថាប្រគប់ជាឆ្នាំវាយរបស់ពាជ្ញីបរិសុទ្ធជាអ្នកផ្ដល់នូវចំណេះដឹងធនធាននឹងជួយដល់ពាជ្ញីបរិសុទ្ធដើម្បីឲ្យគាត់មានសិទ្ធិមានសេរីភាពក្នុងការបញ្ចេញមតិទៅតាមអង្គការសង្គមជាតិដែលយើងមាន23ដុល្លារជាពលវិទ្យាច្បាប់របស់ខ្មែរខ្ញុំថាអ្នកដែលនិយាយរឿងគ្រប់ច្បាប់និយាយបានថាសំខាន់នៅលើអំណាចទីខ្ញុំចង់សួរមួយទៀតថាតើច្បាប់នឹងអំណាចមួយណាធំជាងបើសោះថាខ្ញុំឃើញថាអំណាចវាធំជាងច្បាប់អញ្ចឹងរឿងអ្នកដឹកនាំណាក៏ដោយអារឿងថាគ្រូច្បាប់គ្មានអ្នកណាទេមិនគ្រូច្បាប់ទេប៉ុន្តែមិនមែនមកពីពាក់ព័ន្ធតំណាងឬមិនតំណាងទេសំខាន់គឺអ្នកកាន់អំណាចបើសិនគេប្រាអាវុធនឹងសួរថាអ្នកណាហ្នឹងដែលថាគ្រូច្បាប់នឹងទៅរួចជាអ្នកមានអំណាចទេអញ្ចឹងខ្ញុំមិនចង់ឲ្យខាងសង្គមស៊ីវិលយើងទៅនិយាយដាក់ថាតើច្បាប់នឹងអំណាចមួយណាធំជាងបាទខ្ញុំសូមចូលរួមប៉ុណ្ណោះចាអរគុណច្រើនបងវិសាលពីខេត្តកំពង់ចាមចាអរគុណនេះខ្ញុំសូមប្រគល់ទូនីតិជូនតកដល់មកស្មារតីម្ដងចាបាទសូមអរគុណហើយអរគុណលោកវិសាលដែលបានចូលរួមហើយលើកយកបាល់ល្អៗហើយមានសំណួរក៏ល្អៗទៀតបាទអាតកតងនឹងបញ្ហាលោកស្រីរ៉ូណាល់ស្មីតដែលជានារីការពិសេសរបស់ឧត្តមឆ្លងកាលការសហជីវជាតិទទួលទុកសិទ្ធិមនុស្សឬក៏ក្រុមប្រឹក្សាសិទ្ធិមនុស្សហ្នឹងគឺវាជាការមួយយើងឃើញថាសារៈសំខាន់ណាស់ដែលលោកស្រីបានមកបំពេញទស្សនកិច្ចឬក៏បំពេញការងារនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហើយនៅប្រទេសកម្ពុជាយើងក៏មានការរលាយឥណ្ឌំស្រង់កងការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានេះផងដែរអញ្ចឹងដំណើរទស្សនកិច្ចឬក៏ដំណើរបំពេញបេសកកម្មរបស់លោកស្រីរ៉ូនីស្មីតនេះគឺគាត់ស្វែងយល់អំពីស្ថានភាពសិទ្ធិមនុស្សទូទៅនៅក្នុងប្រទេសកម្ពុជាណាហើយកន្លងមកយើងឃើញថាមានបញ្ហាចម្រុងចម្រាស់ច្រើនណាស់នៅពេលដែលលោកស្រីរ៉ូនីស្មីតគាត់លើកជារបាយការណ៍នៅក្នុងឧត្តមស្នងការអង្គការសហជីវជាតិទៅផ្នែកសិទ្ធិមនុស្សអីចឹងទៅរដ្ឋាភិបាលតែងតែធ្វើការបដិសេធហើយតែងតែថារបាយការណ៍នោះវាមិនមានភាពគ្រប់ជ្រុងជ្រោយទេណាវាខ្វះតម្លាភាពខ្វះអីជាដើមចឹងនៅក្នុងការបំពេញបេសកកម្មរបស់លោកស្រីនៅកម្ពុជាពេលនេះខ្ញុំគិតថាវាជាការសំខាន់ណាស់ដែលរដ្ឋាភិបាលអាចជួយសម្រួលនៅការជួបរបស់លោកស្រីរ៉ូណាល់ស្មីតទៅគ្រប់ភាគីពាក់ព័ន្ធហើយឃើញយើងឃើញថាមានជួបទាំងរដ្ឋាភិបាលសង្គមស៊ីវិលសហជីពហើយនិងក្រមយុវជនក្រមអ្នកការពារសិទ្ធិមនុស្សផ្សេងៗទៀតគាត់មានការជួបឬហើយដូចជាសកម្មជនដីធ្លីឬក៏សហគមន៍ដីធ្លីអីហើយមួយទៀតការស្នើសុំជួបអាដាមកឹមសុខានេះក៏វាជាយើងឃើញថាជាជ្រុងមួយរបស់លោកស្រីរ៉ូណាល់ស្មីតដែលគាត់ថាចង់ប្រមូលឲ្យវាមានព័ត៌មានដំណាភាពនឹងគ្រប់ជ្រុងជ្រោយណាប៉ុន្តែយើងមើលទៅយើងគួរឲ្យសោកស្ដាយដែរដែលរដ្ឋាភិបាលលោកថាអានឹងវាមិនមែនជាកតាបកិច្ចអនសមត្ថកិច្ចរបស់រដ្ឋាភិបាលទេវាជាសមត្ថកិច្ចរបស់តុលាការរបស់ចៅក្រមស៊ើបសួរក៏ប៉ុន្តែខ្ញុំគិតថាបើសិនជាយើងមានរដ្ឋាភិបាលឬក៏តុលាការយើងនិយាយថាតុលាការនឹងអាចធ្វើការសម្រួលដើម្បីឲ្យលោកស្រីរ៉ូណាល់ស្មីតជួប
ឲ្យដល់ក្រុមសិក្ខាទៅដើម្បីឲ្យព័ត៌មានហ្នឹងវាមានគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់ដើម្បីឲ្យរបាយការណ៍របស់លោកស្រីរ៉ូណាស្មីតហ្នឹងវាបានគ្រប់ជ្រុងជ្រោយហើយខ្ញុំចាំបានថាថ្មីថ្មីនេះពេលសម្រាប់យុរ៉ុបត្រីលោកបំពេញទស្សនកិច្ចនៅឥណ្ឌំស្រងការសហជីវជាតិដែលផ្ដល់អនុសារណៈ2ឆ្នាំទៀតសម្រាប់ការឡាយឥណ្ឌំស្រងការសហជីវជាតិនៅកម្ពុជាបណ្ដៃថាណាត់2ឆ្នាំបន្តទៀតហើយក្នុងនោះសម្ដេចក៏លើកឡើងថាសូមឲ្យឥណ្ឌំស្រងការអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សនឹងមុននឹងចេញរបាយការណ៍វាតម្លៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាគួរតែមានការជជែកមានការជួបជុំជាមួយខាងរដ្ឋាភិបាលអីជាមុនអានេះវាជារឿងមួយដែលសំខាន់ដែលត្រូវតែផ្ដល់លទ្ធភាពដើម្បីឲ្យមានការជួបគ្រប់ភាគីពាក់ព័ន្ធណាហើយអញ្ចឹងទៅកាលណាដល់ពេលអត់បានជួបពាក់ព័ន្ធទាំងអស់នៅពេលដែលរបាយការណ៍មកវាខ្វះជ្រុងណាមួយអានឹងត្រូវមានការចោទប្រកាន់គ្នាទៀតថាវាអត់មានលទ្ធភាពវាអត់គ្រប់ជ្រុងជ្រោយឯជាដើមនឹងបាទនេះជាបញ្ហាមួយហើយបញ្ហាមួយទៀតតាកតងនឹងការចាប់ចងឬក៏ប្រជាពលរដ្ឋតវ៉ាហើយធ្វើការចាប់បោះលឺឡានយើងមើលថាទស្សនវិជ្ជាទូទៅយើងឃើញនៅក្នុងបណ្ដាញសង្គមនៃសកម្មភាពរបៀបនេះវាមិនជាសកម្មភាពល្អទេវាទៅជាមានការរិះគន់ហើយនៅតែមានការចាត់ប្រកាន់ថាហ្នឹងវាប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនិងសិទ្ធិមនុស្សដោយសារតែយើងអាចនឹងបន្តធ្វើការជាមួយគ្នាដោយសន្តិវិធីដោយការចរចាដោយការជជែកគ្នាដើម្បីរកយន្តការឬក៏វិធីណាមួយដើម្បីកុំជិះវៀងការប្រើប្រាស់អំពើហិង្សាហ្នឹងអាហ្នឹងវាជាការល្អប៉ុន្តែបើយើងនៅយកជំរឹះនៃការប្រើប្រាស់អំពើហិង្សាអញ្ចឹងវាប៉ះពាល់ដល់សិទ្ធិវាធ្វើឲ្យគេមើលឃើញថាបញ្ហានៃការរំលោភសិទ្ធិរបស់ពលរដ្ឋហ្នឹងនៅតែមានហើយបើយើងនិយាយទៅទៀតទៅថាតើប្រជាពលរដ្ឋដែលលោកមកតវ៉ានេះរិះគល់នៃប្រជាពលរដ្ឋតវ៉ាវាមកពីអីអូដោយរឿងដីធ្លីដោយសារតែរឿងប៉ះពាល់ដីធ្លីការរំលោភដីធ្លីរបស់គាត់ហើយมันមានដំណោះស្រាយទៅប្រជាពលរដ្ឋហ្នឹងគាត់តវ៉ាដើម្បីទាមទារសិទ្ធិរបស់គាត់ហ្នឹងចា៎បាទនេះវាជារិះគល់របស់យើងគោរពសិទ្ធិរបស់គាត់ឬធ្វើការដោះស្រាយនៅក្នុងមូលដ្ឋានឬក៏នៅស្នាក់ក្រោមជាតិនឹងឲ្យចប់ទៅថាជាប្រជាពលរដ្ឋនឹងមិនអាចបន្តវ៉ានៅទីក្រុងភ្នំពេញចឹងទេហើយកាលណាតវ៉ាហើយយើងទៅប្រព្រឹត្តនៅអង្គហ៊ុនសាឬក៏ការចាប់ឬការវាយដំអាហ្នឹងវាធ្វើឲ្យមានការរំលោភសិទ្ធិរបស់ទៀតហើយមួយទៀតតកតងនឹងបញ្ហាច្បាប់នឹងថាច្បាប់នឹងអំណាចវិណាធម្មជាណាចាយើងគួរតែដឹងថាច្បាប់ចែងមកការអនុម័តដោយរដ្ឋសភាប្រតិភិហើយមានការយ៉ាងមានឡាយប្រហោះដោយព្រះមហាក្សត្រលោកប្រកាសដើម្បីឲ្យប្រើអញ្ចឹងទៅច្បាប់នៅលើកដាស់ឯងចា៎ប៉ុន្តែសំខាន់អ្នកអនុវត្តចា៎អញ្ចឹងអ្នកអនុវត្តគឺសិទ្ធិអំណាចលើរឿងអ្នកអនុវត្តហ្នឹងហើយចា៎តើគាត់ប្រើអំណាចរបស់គាត់ហ្នឹងអនុវត្តត្រឹមត្រូវតាមផ្លូវច្បាប់ដែរទេបើសិនជាគាត់ប្រើអំណាចអនុវត្តច្បាប់ដឹងឲ្យត្រឹមត្រូវនោះយើងធានាថាការគោរពច្បាប់វាអាចស្មើភាពគ្នាប៉ុន្តែបើសិនជាការយកអំណាចនៃការអនុវត្តច្បាប់នឹងមិនបានត្រឹមត្រូវវានាំឲ្យមានការអនុវត្តនឹងវាអត់ស្មើភាពគ្នាទេអញ្ចឹងវាត្រូវមានការរិះគន់អញ្ចឹងມັນក្លោកមកយើងឃើញថាអ្នករាជការពិសេសរបស់ក្រមពុទ្ធសាសនាមនុស្សឬក៏អង្គការសហជីវជាតិទូទៅសិទ្ធិនឹងក៏គាត់លើកជាហោហែដែរថាសូមឲ្យមានការ
កំណែតម្រង់តាកតងនឹងប្រព័ន្ធតឡាការធ្វើយ៉ាងណាឲ្យមានភាពឯករាជ្យហើយធានាអំពីការផ្ដល់យុត្តិធម៌សម្រាប់បុគ្គលគ្រប់រូបឲ្យមានភាពស្មើគ្នាចំពោះមុខច្បាប់បាទអញ្ចឹងបើសិនជាការយ៉ាងដូចដែរថាច្បាប់ក៏បកកើតមកដើម្បីឲ្យមនុស្សអនុវត្តអញ្ចឹងបើប្រជាពលរដ្ឋដែលអនុវត្តប្រជាពលរដ្ឋអត់មានអំណាចទេគឺប្រជាពលរដ្ឋត្រូវតែអនុវត្តនិងគោរពតែអ្នកមានអំណាចក្នុងការចាប់បង្ខំឲ្យគោរពច្បាប់គឺរដ្ឋាភិបាលដែលជាអ្នកអនុវត្តច្បាប់មន្ត្រីរបស់រដ្ឋាភិបាលបាទចា៎អរគុណច្រើនចា៎ជាចុងក្រោយនេះខ្ញុំសូមសួរតបងរមណាតារដ្ឋាភិបាលនិងអញ្ញាធិបតេយ្យពាន់ត្រូវធ្វើបែបណាដើម្បីឲ្យការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សឲ្យបានពេញលេញហើយបងអាចផ្ដល់អនុសាសន៍ចុងក្រោយបានចា៎ចា៎អរគុណច្រើនចា៎ចំពោះសំណួរនេះចា៎សម្រាប់នេះខ្ញុំគិតថារដ្ឋាភិបាលនិងអញ្ញាធិបតេយ្យជាដំបូងនឹងគាត់ត្រូវតែទទួលស្គាល់នៅសារៈសំខាន់នៃការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សហើយអ្នកការពារសិទ្ធិមនុស្សនឹងពិតជារួមចំណែកយ៉ាងខ្លាំងនៅក្នុងការចូលរួមទាមទារឲ្យមានការលើកកម្ពស់និងការគោរពសិទ្ធិមនុស្សជាដើមអញ្ចឹងនៅពេលដែលគាត់ទទួលស្គាល់ថាអ្នកការពារសិទ្ធិមនុស្សមានសារៈសំខាន់អញ្ចឹងគាត់នឹងមានជាវិធានការផ្សេងផ្សេងដើម្បីការពារនៅការចូលរួមរបស់អ្នកការពារសិទ្ធិមនុស្សហើយបន្ថែមពីលើនោះទៀតគឺគាត់ក៏ត្រូវតែគោរពនៅឲ្យបានពេញលេញនៅកាតព្វកិច្ចសិទ្ធិច្បាប់សិទ្ធិមនុស្សអន្តរជាតិនិងច្បាប់ជាតិអីជាដើមឬច្បាប់មាត្រាខ្លះដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញចែងពីសិទ្ធិពលរដ្ឋក្នុងការចូលរួមបញ្ចេញមតិឬការជួបជុំសន្តិវិធីអីជាដើមហ្នឹងគឺត្រូវតែគោរពឲ្យបានពេញលេញហើយមួយទៀតគឺត្រូវបញ្ឈប់ឬក៏ចូលរួមចំណាយធ្វើយ៉ាងណាបញ្ឈប់ឲ្យមានមិនឈប់នៅការយាយីផ្សេងផ្សេងប្រសិនបើមានការយាយីដល់អ្នកការពារសិទ្ធិមនុស្សអញ្ចឹងរដ្ឋាភិបាលត្រូវតែចាត់វិធានការផ្នែកច្បាប់ដើម្បីការពារនៅការយាយីទាំងអស់នឹងចាអញ្ចឹងរដ្ឋាភិបាលគាត់ដូចលោកវិក្មិនលើកឡើងអញ្ចឹងគាត់ជាអ្នកមានអំណាចក្នុងការបង្ខំឲ្យអនុវត្តច្បាប់អញ្ចឹងគាត់ត្រូវធានាថាពេលដែលមានការរំលោភសិទ្ធិមនុស្សឬក៏បទក្រិតអីផ្សេងផ្សេងមកលើអ្នកការពារសិទ្ធិមនុស្សគាត់ចាត់វិធានការផ្នែកច្បាប់ដើម្បីទាមទាររកស្វែងរកយុត្តិធម៌ឲ្យអ្នកការពារសិទ្ធិមនុស្សអីចា៎ចា៎អរគុណអរគុណច្រើនប្រិមិត្តដែលកំពុងតាមដានស្ដាប់ការផ្សាយសម្លេងសង្គមស៊ីវិលរបស់យើងតាមរយៈវិទ្យុ FM 105ចាតាមសម្បុកឃុំហើយក៏សូមអរគុណផងដែរដល់ប្រិមិត្តដែលកំពុងតាមដានការទស្សនាតាមរយៈការ live របស់ Pecom Frel តាំងពីដើមរហូតមកដល់ចប់នាងខ្ញុំជូសុភ័ក្រក៏សូមអរគុណដល់វាគ្មិនទាំងពីររូបចាវាគ្មិនទាំងពីររូបក៏សូមអរគុណដល់ការចូលរួមនិងចែករំលែកជាបទពិសោធន៍និងចំណេះដឹងមួយចំនួនពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជូនទៅដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ចាខណៈពេលនេះដោយសារតែកម្មវិធីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់នាងខ្ញុំជូសុភ័ក្រសូមអរគុណម្ដងទៀតហើយក្រុមការងាររបស់យើងក៏សូមគោរពលាចា៎